កជនអាយដាមឧត្តមសេនីយ៍អាយឌៀងសារ៉ុនវិញចាគឺបានមានប្រសាសន៍ថានៅថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះគឺជាថ្ងៃបុណ្យឯករាជ្យជាតិហើយក៏ជាថ្ងៃបញ្ចប់ជីវិតនយោបាយនិងធ្វើអត្តឃាតនយោបាយរបស់តន្តិតសំរងស៊ីនិងបពុផងដែរអាយដាមឧត្តមសេនីយ៍អាយឌៀងសារ៉ុនមេបញ្ជាការរងប្រចាំការបញ្ជាការដ្ឋានអង្គរៈតំណាងអាយដាមនាយឧត្តមសេនីយ៍កតិបណ្ឌិតហ៊ីងមុនហៀងអគ្គមេបញ្ជាការរងនាយកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការបញ្ជាការដ្ឋានអង្គរៈបានថ្លែងនៅក្នុងពិធីអបអរសាទរខួប2ឆ្នាំនៃការប្រកាសបង្កើតកងអន្តរាគមន៍ចល័ត999បូកសរុបលទ្ធផលការងារឆ្នាំ2019និងលើកទិសដៅការងារបន្តឆ្នាំ2020កាលពីរសៀលថ្ងៃទី15ថ្ងៃទី27ខែតុលានៅបញ្ជាការដ្ឋានអង្គរៈទួលក្រសាំងអាយដាមឧត្តមសេនីយ៍ឯកបានបន្តថានៅថ្ងៃទី9វិច្ឆិកាឆ្នាំ2019គឺជាថ្ងៃបុណ្យឯករាជ្យជាតិប៉ុន្តែក្រុមជនអគតិនិងតន្តិតសំរងស៊ីបានប្រកាសយកថ្ងៃនេះជាថ្ងៃផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់បំផ្លាញសន្តិភាពនៅកម្ពុជាទៅវិញដោយអាយដាមបានប្រាប់ឲ្យនាយនិងពោតិហ៊ាននៃបញ្ជាការដ្ឋានអង្គរៈចងចាំថានៅថ្ងៃទី9វិច្ឆិកាជាថ្ងៃបញ្ចប់ជីវិតនយោបាយនិងធ្វើអត្តឃាតនយោបាយរបស់តន្តិតសំរងស៊ីនិងបពពួកជាមួយគ្នានេះគឺប្រជាពលរដ្ឋនិងអ្នកគាំទ្រមួយចំនួនរបស់ក្រុមគេគឺបានចូលសារភាពនៅកំហុសរបស់ខ្លួននិងលែងជឿនៅការឃោសនាភូតភរកុហកបោកប្រាស់ជាច្រើនដងចំពោះការវិលត្រឡប់របស់តន្តិតសំរងស៊ីមកកាន់កម្ពុជាវិញហើយអាយដាមបានបញ្ជាក់ទៀតថាការប្រកាសចូលស្រុករបស់តន្តិតសំរងស៊ីតាមរយៈក្រុមប្រឆាំងគឺដើម្បីប៉ុនប៉ងធ្វើរដ្ឋប្រហារផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់បើតាមចរិតធម្មជាតិរបស់តន្តិតសំរងស៊ីរូបនេះមានភាពកំសាកនៅក្នុងខ្លួនតាំងពីដើមមកនោះគឺពិតជាមិនហ៊ានចូលស្រុកវិញនោះឡើយគ្រាន់តែប្រកាសភូតភរមតិជាតិនិងអន្តរជាតិដើម្បីបង្ហាញពីការចាប់អារម្មណ៍របស់ខ្លួននិងក្រុមខ្លួនតែប៉ុណ្ណោះគីកោប្រមោថាវិការពីខ្មែរនៅក្រៅប្រទេសនិងកម្មករនៅប្រទេសថៃចាប់ប្រទេសកូរ៉េដាក់ហោប៉ៅរបស់ខ្លួនតទៅវិញប៉ុន្តែសម្រាប់រាជរដ្ឋាភិបាលវិញគឺបានត្រៀមវិធានការរួចជាស្រេចហើយគឺខ្នោះរងចាំទទួលជានិច្ចនៅពេលបង្ហាញវត្តមាននៅកម្ពុជានោះទោះបីជាយ៉ាងណាទស្សនិកជនក្នុងនាមកងយុទ្ធពលខេមរៈភូមិន្ទនិងក្នុងនាមជាបញ្ជាការដ្ឋានអង្គរៈត្រៀមជានិច្ចនៅវិធានការទប់ស្កាត់ចលនាបដិវត្តពណ៌ឧបាយកលរបស់តន្តិតសំរងស៊ីការពារឲ្យបានដាច់ខាតជាតិសាសនាព្រះមហាក្សត្រនិងរាជរដ្ឋាភិបាលស្របច្បាប់នាពេលបច្ចុប្បន្នអាយដាមឧត្តមសេនីយ៍ឯកបានអំពាវនាវដល់នាយនិងពលទាហានទាំងអស់កុំឲ្យជឿកុំឲ្យចាញ់បោកការឃោសនានិងកុំឲ្យចូលរួមសកម្មភាពប៉ុនប៉ងធ្វើរដ្ឋប្រហារផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ជាមួយនឹងតន្តិតសំរងស៊ីឲ្យសោះពីព្រោះជាទង្វើខុសច្បាប់និងបន្តចូលរួមថែរក្សាការពារសុខសន្តិភាពស្ថិរភាពសង្គមអភិវឌ្ឍជាតិនឹងបន្តគាំទ្របេក្ខភាពរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៅក្នុងអាណត្តិទី6និងអាណត្តិបន្តបន្តទៀតដើម្បីដឹកនាំប្រទេសធ្វើការអភិវឌ្ឍរីកចម្រើនបន្តទៅមុខទៀតបាទទូរទស្សន៍សនិកជនដោយឡែក